ជម្រាបសួរបងប្អូនទាំងអស់គ្នាចាស់ថ្ងៃនេះខ្ញុំមកបង្ហាញបងប្អូនពីរបៀបធ្វើជ្រក់ត្រសក់ស្រូវចាស់ហើយសម្រាប់វិធីធ្វើគឺងាយស្រួលធ្វើមែនទែនចាស់ហើយខ្ញុំទៅតែធ្វើលើកទី1ទេចាំប៉ិតទៅវាងាយស្រួលតែអាចដើរធ្វើតទៅសោះហ្មងបងប្អូនចាស់ហើយថ្ងៃនេះដែរគឺសាកល្បងធ្វើចាស់ធ្វើតែមួយថ្ងៃគឺបានញ៉ាំតែម្ដងចាស់ហើយថ្ងៃនេះខ្ញុំប្រើត្រសក់ស្រូវចាស់ចំនួន6ខាំមកដល់1គីឡូទេចាស់ធ្វើតែមិនតិចទេចាស់ខ្ញុំលាងទឹកវាហើយម្សាហើយចាស់ហើយយកវាមកចិតក្បាលចិតកន្ទុយចឹងហើយមកចាស់ពុះវាជា2ចាស់ហើយវះវាជា2អញ្ចឹងទៀតបងប្អូនចាស់សម្រាប់ត្រសក់ណាដែលផ្លែតូចតូចគឺចាស់វះតែ2បានហើយចាស់អញ្ចឹងខ្ញុំចាស់បន្តកាត់ត្រសក់នឹងជា2ជា2អញ្ចឹងណាបងប្អូនចាស់ហើយបន្តមកខ្ញុំយកវាទៅលាងទឹកម្សាទៀតអញ្ចឹងណាហើយតសក់នេះគឺខ្ចីខ្ចីល្អបងប្អូនហើយធ្វើហើយគឺស្រួយខ្ញោកតែម្ដងចាឥឡូវរួចរាល់ហើយខ្ញុំក៏ចាយកវាទៅលាងម្សាទៀតអញ្ចឹងណាបងប្អូនចាដើម្បីឲ្យវាអស់ជ័រចាយើងលាងសម្អាតវាបានស្អាតហើយចាដាក់កញ្ច្រែងស្រង់វាដាក់កញ្ច្រែងហើយទុកឲ្យស្រស់ទឹកល្អបងប្អូនចានិយាយទៅគឺទុកឲ្យវាស្រស់ស្ងួតទឹកល្អបានធ្វើទៅតសក់នឹងវាអត់ឆាប់ខូចអញ្ចឹងណាបងប្អូនចាឥឡូវខ្ញុំរៀបតសក់នឹងចាឲ្យទុកវាស្ងួតអញ្ចឹងម្ល៉េះទៅខ្ញុំក៏មកចាដាក់ខ្ទះឲ្យកូរស្ករក្រហមឬក៏ស្ករត្នោតបងប្អូនខ្ញុំប្រើស្ករត្នោតចាឲ្យដាក់តែមួយស្លាបព្រាបាយទេខ្ញុំកូរវាឲ្យឡើងឈ្ងុយហើយឲ្យវាពណ៌ក្រហមសិនណាចាបន្តមកបានចាខ្ញុំចាក់ទឹកឲ្យទឹកនេះដែរគឺខ្ញុំប្រើតែកន្លះលីត្រទេបងប្អូនដោយសារតសក់យើងវាអត់ច្រើនអញ្ចឹងតសក់តែ6ខាំខ្ញុំដាក់ទឹកតែកន្លះលីត្រទេចាបន្ទាប់ពីចាក់ទឹកចូលទៅហើយខ្ញុំក៏កូរស្ករឲ្យរលាយនៅក្នុងទឹកហ្នឹងសិនណាបងប្អូនចាបន្ទាប់មកបានខ្ញុំចាដាក់អំបិលមួយស្លាបព្រាបាយតែអត់ពេញទេបងប្អូនគឺដាក់ប៉ុណ្្នឹងឯងដោយដល់បងប្អូនបានឃើញអញ្ចឹងចាឲ្យបន្ទាប់មកដាក់ប៊ីចេងកន្លះស្លាបព្រាបាយហ្នឹងចូលទៅចាឲ្យកូរប៊ីចេងហើយនឹងចាអំបិលហ្នឹងឲ្យរលាយនៅក្នុងទឹកស្ករសិនណាបងប្អូនចាបន្ទាប់មកទុកវាមួយឡែកហើយឲ្យវាចុះត្រជាក់សិនទៅណាចាឲ្យនេះគឺជាក្រឡដែលខ្ញុំចាប្រើសម្រាប់ចាដាក់ត្រសក់ត្រាំនៅក្នុងហ្នឹងបងប្អូនចាខ្ញុំយកត្រសក់មករៀបនៅក្នុងកឡហ្នឹងចាឲ្យកឡហ្នឹងត្រូវទុកផ្កាប់វាឲ្យស្ងួតទឹកល្អបងប្អូនចាឲ្យនៅពេលដែលយើងចាតម្រៀបត្រសក់នៅក្នុងហ្នឹងគឺចាតម្រៀបផ្ដេកផ្ដេកអញ្ចឹងបងប្អូនចាឥឡូវរួចរាល់ហើយយើងមកមើលទឹកស្កររបស់យើងវិញម្ដងឃើញថាវានៅក្ដៅអ៊ុនអ៊ុនតិចតិចទេបងប្អូនគឺអត់ក្ដៅខ្លាំងទេណាចាអញ្ចឹងយើងក៏អាចចាយកវាទៅចាក់ដាក់នៅក្នុងចាត្រសក់បានហើយចាឥឡូវយើងចាក់ទឹកស្ករចូលទៅចាឲ្យចាក់ហើយគឺវាបានប៉ុណ្្នឹងបងប្អូនចាវាអត់លិចល្អមែនតែទុកមួយស្ទុះទៅតសក់យើងវាស្លោកចាវានឹងចាលិចទឹកនឹងអញ្ចឹងបងប្អូនចាឲ្យវាមកល្មមទឹកល្មមកាក់ចាប៉ុណ្្នឹងចាមួយយប់ក្រោយមកឃើញថាតសក់ហ្នឹងក៏ល្មមហើយបងប្អូនចាឲ្យខ្ញុំភ្លក់មើលទៅវាបានអាចញ៉ាំបានអញ្ចឹងខ្ញុំក៏ចាស្រង់វាចេញហើយដោយសារតសក់ហ្នឹងវាតិចអញ្ចឹងគឺខ្ញុំចាញ៉ាំតែម្ដងទៅហើយអត់បាច់បន្ថែមគ្រឿងអីទៀតទេបងប្អូនខ្ញុំដាក់ប៉ុណ្្នឹងគឺមកល្មមតែម្ដងខ្ញុំគ្រាន់តែហាន់ម្ទេសដើម្បីឲ្យវាហឹរហឹរអញ្ចឹងណាបងប្អូនចាឲ្យបើសិនជាយើងហូបមិនអស់អីយើងអាចយកទៅក្លាសេនៅក្នុងចាទូទឹកកកបានហើយបើសិនជាដាក់នៅក្រៅចឹងវានឹងជូរជ្រិញចឹងបងប្អូនតែដោយសារតសក់តិចគឺញ៉ាំមួយថ្ងៃហ្នឹងគឺអស់ហើយបងប្អូនចាតសក់ជាងកន្លះគីឡូចឹងចាឲ្យសម្រាប់វិធីធ្វើតសក់នេះដែរគឺងាយស្រួលទេបងប្អូនអាចសាកល្បងធ្វើបានណាចាអញ្ចឹងវីដេអូនេះក៏ដល់ទីបញ្ចប់ហើយដែរចាអរគុណជម្រាបលាចាជួបគ្នានៅវីដេអូក្រោយៗទៀត